ขาดเอามา12,800 บาทបងប្អូនอันนี้ផ្លែពីកូនវានេះស្នាមកាច់ក្បាលចេញបងប្អូនអើយឲ្យលួយខូចអស់មួយបងប្អូនថ្ងៃមុនខ្ញុំកាត់ម្នាស់នៅសល់ផ្លែ2ឬ3អត់បានមើលបងប្អូនឥឡូវទុំទៀតបងប្អូននេះទុំមកខានមកមើលមិនធ្វើឲ្យលួយបាត់តែម្ដងអូយលួយបងប្អូនអើយលួយបាត់ហើយនេះមួយទៀតបងប្អូននេះមួយទៀតទូអូអានេះបងប្អូនអានេះផ្លែ2នេះ